អរុនសួស្ដីលោកស៊ឺអរុនសួស្ដីលុយស៊ីងហៅខ្ញុំមែនទេព្រឹកមិញនេះខ្ញុំទទួលបានលិខិតលាឈប់របស់លោកចង់ដឹងថាមានវិធីអ្វីអាចសងលោកវិញដែរអត់លោកស៊ីងខ្ញុំនៅជាមួយលោកជួហើយលោកគួរតែស្គាល់ខ្ញុំច្បាស់ខ្ញុំមិនអាចបដូរការសម្រេចចិត្តខ្ញុំឡើយតែខ្ញុំអរគុណដែលលោកផ្ដល់ឱកាសខ្ញុំរយៈពេល3ឆ្នាំនេះ Vincent ក្រោកឡើងមកឆាប់សុំទោសតើមិញទៅលោកស៊ីងយល់ច្រឡំហើយខ្ញុំដឹងថាកូនប្រុសម្នាក់នេះធ្វើរឹកពីជាមួយលោកមិនល្អលោកប្រាប់ឲ្យគេអង្គុយគេក្រោកឈរលោកឲ្យគេឈរគេក៏រត់លោកមិនពេញចិត្តវាត្រឹមត្រូវហើយទើបខ្ញុំឲ្យគេសុំទោសលោករឿងចាស់ចាស់បំភ្លេចចោលអស់ទៅឆាប់សុំទោសគេភ្លាមសុំទោសយកសម្បត្តិវិញទៅលោកស៊ីងខ្ញុំជាមួយវិនសិនមិនស៊ីសាយគ្នាព្រោះទូនាទីការងារតែខ្ញុំមិនអាចទុកក្នុងចិត្តទេណា Vincent លុតជង្គង់លោកប៉ាបងធំគាត់តើមិញមិនទាន់បាត់ខឹងទេហើយ លោកស៊ីងខ្ញុំនៅឬទៅមិនលុតជង្គង់យកសម្បត្តិវិញទៅសុំទោសផងលោកស៊ីងខែក្រោយជួបគ្នាអេម៉ាលោកសុំលោកប៉ាលាឈប់អីបាត់ហត់សិនចាំនិយាយគ្នាលោកជាជំនួយការឆ្នាំរបស់លោកប៉ាគាត់ព្រមឲ្យលោកឈប់មិនបានត្រូវបងធំបង្ខំមែនទេគ្មាននរណាអាចបង្ខំខ្ញុំបានទេខ្ញុំគ្រាន់តែចង់ដូរបរិយាកាសហើយគុំនឹងជាប្រេះផ្ដាស់ពីបងប្រុសនាងអីតែរកលោកប៉ាជាមួយខ្ញុំគាត់ប្រាប់ថាលោកជាបុគ្គលិកពូកែរកលុយជាងគេលោកសុំអ្វីក៏គាត់ព្រមឲ្យដែរឆាប់ឡើងតាំងសតិសិនបានទេនេះជាការសម្រេចចិត្តខ្ញុំការពិតខ្ញុំនៅទីនេះធ្វើការឲ្យប៉ានាងឬអត់មិនសំខាន់ទេដែលសំខាន់គឺគុណស័យសម្រាប់ចិត្តដូចនាងត្រូវរៀនឲ្យបានឆាប់ចប់នឹងបានជួយការងារប៉ានាងយល់ទេហើយលោកចង់ទៅណាដែរមិនដឹងទេតែมื่อនេះប៉ានាងប្រាប់ខ្ញុំឲ្យទៅរកមិត្តភក្តិគាត់នៅឈិនហៃគាត់ប្រាប់ថាក្រុមហ៊ុនមិត្តគាត់ទើបតែចូលផ្សារភាគហ៊ុនហុងកុងមិត្តម្នាក់ណារបស់ប៉ានាងមានមិត្តច្រើនណាស់នាងស្គាល់អស់ដែរកុំបារម្ភអីរឿងដែលខ្ញុំធ្លាប់សន្យាជាមួយនាងខ្ញុំប្រកាសជាធ្វើចាំនាងរៀនចប់ខ្ញុំនឹងប៉ានាងហូបបាយហើយត្រូវបើកវ៉ាញ់ល្អផងខ្ញុំជាអ្នករេតាមចិត្តនាងចោះឆាប់ទៅរកប៉ានាងទៅអូខេបាយបាយ處境迴腸蕩氣，江河無盡流遍大地，心住樂兒昂揚那浪濤捲起，風絲血脈再沒遠離，順勢於風光永屬於你，留下去長此逃離。人情和儲備總好氣。ឆ្នាំ2014កុំឲ្យទិន្នន័យមានចន្លោះខ្ញុំចង់ដឹងសភាពអាអ៊ីរ៉ាអែយ៉ាងម៉េចឲ្យប្រកបលុយសុទ្ធនឹងទ្រព្យសម្បត្តិមានប៉ុន្មានជើងហោះហាណាបានកម្រៃជើងហោះហាណាខាតដើមនិងសភាពហិរញ្ញវត្ថុ10ឆ្នាំកន្លងមកចាំទង
តន្ន័យនិងស្ថិតិជាក្របបាញ់របស់ក្រុមហ៊ុនយើងមានក្របក្នុងដៃប្រមាណទើបអាចសម្រេចបានថាយើងគួរចូលសមរភូមិឬអត់ បាទ ចា៎ អ្នក សូម នាងសូម លោកស៊ីង Vincent មិនមិនប្រាប់មុនថាមក ជួនជាណាត់មិត្តភ័ក្តិនៅម្ដុំនេះសល់ពេលទើបឈៀងចូលមករករំខានដែរទៀត អត់ទេលោកស៊ីងដាក់ទុនលើក្រុមហ៊ុនយើងយ៉ាងច្រើនចាំមកពេលណាខ្ញុំស្វាគមន៍ជានិញ កំពុងតែរវល់ប្រម៉ូទទុនក្រុមហ៊ុនហោះហើរមែនដែរទេ មែនហើយបុគ្គលិកកំពុងជួយគ្នារកទិន្នន័យខ្ញុំយល់ព្រមជាមួយខាងនោះថាឲ្យចម្លើយថ្ងៃស្អែកថាព្រមជួយពួកគេឬអត់ មានពេលនិយាយគ្នាបន្តិចដែរទេ ចាមានអញ្ចឹងផឹកកាហ្វេ សួស្តីលោកស៊ឺ បានសួស្តី ខ្ញុំជាលេខារបស់លោកចៅខៃខ្ញុំឈ្មោះឆឹងលូជិះឡានមកឆ្ងាយហត់ដែរទេ មិនប្រហែលទេមិនដល់1ម៉ោងលោកបានតែនាងចូលមកទទួលលោកចៅណែណា កំពុងនិយាយទូរស័ព្ទចាំខ្ញុំនាំទៅចាំនៅបន្ទប់ប្រជុំមុន ស៊ឺតៅមីង គេជាអ្នកណា ទីប្រឹក្សាលេខ1ក្រុមហ៊ុនចេញធូរហស្សនាមជប់ថ្មឲ្យខ្លាចជាមាស លោកស៊ីងលោកប្រាប់ឲ្យពួកយើងប្រមូលទុនជួយ RE រអែភ្លាមតែលោកក៏ឃើញដែរថាយើងរកទិន្នន័យមិនទាន់រួចពេលនេះយើងសម្រេចចិត្តអីមិនទាន់បានទេ សុងឈៀវមិនចាំបាច់ធ្វើការនាំតែពិបាកហត់នោះទេអល់អ៊ីរ៉ាអែលខ្ញុំចិត្តដិតខ្លាំងណាស់នាយកក្រុមហ៊ុនគឺជាមិត្តភក្តិចិត្តដិតនឹងខ្ញុំពេលនេះគ្រាន់តែបង្វិលលុយមិនទាន់តែប៉ុណ្ណោះឯងគ្មានបញ្ហានោះទេ ខ្ញុំទុកចិត្តមិត្តលោកស៊ីងស្រាប់ហើយតែហេរញ្ញវត្ថុជើងហ្វុងទើបតែចាប់ផ្ដើមទេខ្ញុំមិនចង់ឲ្យអ្នកក្រៅគិតថាយើងគ្មានច្បាប់ទម្លាប់បើ RE រ៉ាអែល្អមែន$300 លានអាមេរិកដែលគេស្នើមកគ្មានបញ្ហាស្រាប់ហើយ សុងឈៀវមិញនេះនាងនិយាយដល់ខ្លួនឯងថាយើងដាក់ទុនឲ្យក្រុមហ៊ុននាងយ៉ាងច្រើនរឿងខ្លះមិនចាំបាច់ធ្វើតាមច្បាប់ក៏បានដែរ Vincent ខ្ញុំឲ្យកិត្តិយសលោកបានលោកតែខ្ញុំមិនត្រូវខុសឆ្គងនឹងអ្នកវិនិយោគផ្សេងទៀតលោកស៊ីងតាមពិតវាទៅតែកាត់ឡើងមិនបានប្រមាណទេពេលលោកសម្រេចចិត្តជួយខ្ញុំបង្កើតឈើងហ្វុងលោកធ្លាប់ប្រាប់ថាលោកត្រឹមជាអ្នកដាក់ទុនឲ្យអង្គុយចាំទទួលផលប្រយោជន៍លោកមិនជ្រៀតជ្រែកការសម្រេចចិត្តរបស់ក្រុមហ៊ុនឲ្យខ្ញុំសុងឈៀវជាអ្នកសម្រេចចិត្តតែម្នាក់ឯង ណែទោះធ្លាប់និយាយអញ្ចឹងតើវាយ៉ាងម៉េចយើងដាក់ទុនយ៉ាងច្រើនមហិមានៅទីនេះនិយាយអ្វីខ្លះមិនបានទេ ខ្ញុំមិនមែនអ្នកជំនួញតាំងពីដំបូងតែខ្ញុំស្គាល់អ្នកជំនួញដែលជោគជ័យពេលខ្ញុំសម្ភាសពួកគេម្នាក់សុទ្ធតែនិយាយដូចគ្នាធ្វើជំនួញសំខាន់លើពាក្យមួយឃ្លាត្រូវមានសច្ចៈ បើខ្ញុំចង់គ្មានសច្ចៈបន្តិចដកទុនពីឈើងហ្វុងទាំងអស់នាងគិតធ្វើយ៉ាងម៉េច ទុនរបស់លោកស្មើនឹង 9% នៃទុនគ្រប់គ្រងបើលោកដកទុនពិតមែនខ្ញុំនឹងតាក់ទងអ្នកវិនិយោគថ្មីរលួយមកបំពេញចន្លោះនេះ សុងឈៀវកុំអាលខឹងអីបើខ្ញុំនិយាយតាមមួយម៉ាត់ធ្វើឲ្យនាងបដូរចិត្តខ្ញុំដកទុនវិញមិនខាននោះទេតទៅរឿងរបស់ក្រុមហ៊ុនហោះហើរខ្ញុំឲ្យនាងជាអ្នកសម្រេចចិត្តខ្ញុំមិនថាអីទេខ្ញុំទុកចិត្តនាង អរគុណហើយលោកស៊ីង សួស្តីចៅខៃ ស៊ឺតាមីង មកអង្គុយទៅសុំទោសផងណាក្រុមហ៊ុនហាមផឹកស្រាចាំជួបគ្នានៅឯបានខ្ញុំជាអ្នកប៉ាវលោកចុះ អូខេស្មានមកដល់ថាពេលវេលាកន្លងទៅហួសណាស់មួយផ្លេតស4ឆ្នាំលោកចៅការចងចាំពិតជាល្អមែន មុននឹងមកអង្គុយត្រង់នេះខ្ញុំប្រហែលឈ្មោះរបស់លោកណាពេលឃើញមុខលោកក៏ចាំបានទាំងអស់តាមពិតលោកគឺជាមនុស្សប្រកែដឹងអីហើយលោកមកជួយខ្ញុំតាំងពីដំបូងដើម្បីឲ្យលោកជាស្ទេចស៊ឺតាចូលភាគហ៊ុនកាន់តែលឿន លោកសរសើរខ្ញុំពេញហើយលោកចៅប្រើពេលមកដល់4ឆ្នាំធ្វើឲ្យក្រុមហ៊ុនដែលមានទ្រព្យសម្បត្តិស្មើសូន្យអាចជប់ផ្សារភាគហ៊ុនបានមុននេះពេលដែលបើកផ្សារភាគហ៊ុនតម្លៃភាគហ៊ុនស៊ឺតាក៏$87 គិតថាមកដល់4ឆ្នាំទេ Logistics ស៊ឺតាអាចនឹងអូសចូលហាងសេងចាច់ជាមិនខាន ស្ថានភាពជួយរុញខ្ញុំត្រូវខ្ញុំឆ្ងល់ចង់សួរលោក
ហេតុអីបានចេញពីក្រុមហ៊ុនជីងធួ លោកស៊ីងជាញាតិចាស់ទុំរបស់លោកគួរតែបានមើលដឹងលោកស៊ីងចាប់ផ្ដើមឡើងដោយការធ្វើឧស្សាហកម្មពួកគេផ្ចង់លើការផលិតដែលមានប្រសិទ្ធភាពនិងទំនិញដែលមានគុណភាពតែក្រោយមកលោកស៊ីងក៏មានគំនិតប្លែកពីមុនគិតតែរឿងបានផលប្រយោជន៍ខ្ពស់ដែលប្រើពេលខ្លីបំផុត ប្រកបណាស់គ្មានអ្វីស្រួលជាងការបានកម្រៃពីភាគហ៊ុននោះទេហើយខ្ញុំក៏ធ្លាប់បានលើមកដែរជីងធូគឺលក់ចំនួនចាស់ចោលអស់ហើយយកទុន 80% ទុកទិញលក់ភាគហ៊ុន ជិត 90% មិនជួទេនឹងទាំងអស់ខ្ញុំចាំបានធ្លាប់ស្ដាប់សាស្ត្រាចារ្យអាមេរិកធ្លាប់បាននិយាយថាមីប្រានឹងកែប្រែគំនិតដើមរបស់អ្នកជំនួញ បានប្រាប់ខ្ញុំថាការធ្វើជាតកែសមាជិកបំផុតមិនមែនថាលុយបានប្រមាណនោះទេតែការដែលប្រើធនធានក្នុងដៃបានយ៉ាងសេរីទៅបង្កើតចំនួនអ្វីដែលយើងចង់ធ្វើពិតប្រាកដនោះទោះយើងធ្វើអ្វីក៏ដោយទោះជាអ្នកលក់ប្រហិតត្រីក៏ចាត់ទុកថាជាអ្នកជំនួញម្នាក់ដែរ ការប្រៀបធៀបរបស់លោកចៅវាត្រង់ជ្រុលពេកតែស្ដាប់លោកនិយាយចប់ហើយមានអារម្មណ៍ថាដូចនឹងទ្រឹស្ដី ព្រោះតាមពិតទៅគោលការណ៍ធ្វើចំនួនគឺសុទ្ធតែដូចគ្នាទេត្រូវលោកបានសង្កេតមើល logistic ស៊ឺតាយដែរទេខ្ញុំចង់ស្ដាប់យោបល់របស់លោកគឺថា logistic ស៊ឺតាយគឺគួរតែដើរបន្តយ៉ាងម៉េចមិនឯទេទុកថាមិត្តភ័ក្តិដែលជជែកគ្នាលេងឧបមាថាលោកគឺជាអ្នកគ្រប់គ្រងក្រុមហ៊ុននេះតើលោកគិតយ៉ាងម៉េចទៅ ការពិតសម្រាប់ជំនួយ logistic មានម្យ៉ាងដែលសំខាន់បំផុតគឺអាចគ្រប់គ្រងឧបករណ៍ដឹកជញ្ជូនខ្លួនឯងបានដោយសម្រេចចិត្តខ្លួនឯងខ្ញុំនឹងទិញជន់ហត់ដឹកជញ្ជូនមកភ្លាម ត្រូវម៉ាច់ខ្ញុំគិតបែបនេះឯងខ្ញុំនឹងធ្វើឲ្យ logistic ស៊ឺតាយខ្លាចទៅជាក្រុមហ៊ុនដឹកជញ្ជូនដែលមានយន្តហោះផ្ទាល់ខ្លួនមុនគេមកបន្តខ្ញុំមក ឆាំងលូ លោកចៅ បានជុំនាងល្អហើយណាហើយជាងតបតែងអូហ្វីឲ្យលោកស៊ឺឲ្យទៅរកខុនដូដែលស្អាតជាងគេនៅឯជាងហៃនេះកុំឲ្យតូចជាង100ក្រេហើយមើលឃើញសមុទ្រហើយពេលដែលរកបានតាក់តងទៅលោកស៊ឺភ្លាមសួរថាគាត់ចង់បានអ្វីបន្ថែម អូ ទៀត ខេ boss លោកចៅការពិត មាន ទៅ បានបើកបោទេ បានបើកបោមាន រ៉ូឡានដែលមានស្លាកលេខហុងកុងខ្វាងតុងឲ្យលោកស៊ឺហើយនឹងធ្វើសេចក្តីប្រកាសលោកស៊ឺតាមិញគឺនឹងចូលមកកាន់តំណែង CEO នៅក្រុមហ៊ុនរបស់យើងមើលការខុសត្រូវគ្រប់ផ្នែករបស់ស៊ឺតាយ ខ្ញុំនឹងចាត់ការជូន លោកចៅដែលលោកសញ្ញាខ្ញុំមករកលោកនៅថ្ងៃនេះមិនបានតាំងចិត្តមកសម្ភាសការងារទេ គ្មានឈ្មោះអង់គ្លេសមែនទេអញ្ចឹងខ្ញុំហៅលោកថាតៅមិញអូខេ អូខេ តៅមិញពេលនេះខ្ញុំប្រើតំណែងនាយកក្រុមហ៊ុនអញ្ជើញលោកចូលរួម logistic ស៊ឺតាយលោកប្រហែលជាមិនបដិសេធទេ មិនបដិសេធទេ ប្រសើរណាស់លោកសម្រាប់ពីបន្ថែមខ្ញុំនឹងឲ្យឆឹងលូរត់ទិន្នន័យយន្តហោះមកឲ្យលោក យល់ហើយលោកចង់ទិញជន់ហោះសម្រាប់ក្រុមហ៊ុនជួបឲ្យមែនទេ Al Iraea អូខេ លោកប៉ាកង់3នៅសាលាដាក់ថែមបន្តិចទៀតទេ អាមួយអាពេញហើយដាក់មិនកើតទេដាក់កង3ពួកឯងវិញទៅណា របស់ខ្ញុំក៏ពេញអស់ដែរអាហុងអាយ៉ុងដូចប្រើម៉ូតូដឹកអីវ៉ាន់បន្តិចទៅ ហេមិនបានទេផ្លេចហើយអីគេប្រកាសប្រាប់ថាក្រៅពីហេតុអាសន្នហាមប្រើម៉ូតូ ស្ដាប់ឮទេ ខ្ញុំយកកូនសោទុកហើយកុំសង្ឃឹមថាបានបើ ដឹងហើយ អាហុងអាយ៉ុងប្រើកង់ដឹកអីវ៉ាន់ អូតែថ្ងៃនេះមានសុទ្ធតែផ្ទះនៅលើភ្នំ ហើយបងធំជាមួយប៉ះដឹកថែមពីបជើងទៀតទៅ អាមួយបែបនេះប្រហែលមិនរួចទេឯងសុំឲ្យពួកគេដឹកអីវ៉ាន់មកមួយមកពីរជប់ហ៎ឯងទេតែសុំភ្ញៀវថាអាចជិតមួយថ្ងៃពីរថ្ងៃទៅបានទេ មិនបានទេយើងសន្យាហេតុថាដឹកឲ្យថ្ងៃនេះត្រូវតែថ្ងៃនេះដឹក100កញ្ចប់ឲ្យស្បែកជើងម្នាក់មកគូ មានរង្វាន់អញ្ចឹងត្រូវទៅយើងត្រូវទៅចាប់ឡើង តាមស្ថិតិមានគ្រោះថ្នាក់ចរាចរណ៍យ៉ាងច្រើនបណ្ដាលមកពីការប្រើម៉ូតូស្របពេលជាមួយគ្នាក៏បានជួយថែរក្សាបរិស្ថានកាត់បន្ថយការប្រើផ្សែងពុលឲ្យប្រជាជនគ្រប់គ្នាបានយល់ថាមានភ្នំបៃតងទឹកថ្លាស្មើនឹងមានភ្នំមាសភ្នំប្រាក់ អ្នកនាងសងគ្រឿងបំពង់សម្លេងដឹកដល់ផ្ទះអ្នកនាងហើយបុគ្គលិកដំឡើងឲ្យរាល់ហើយ អ
យ៉ាងម៉េចមានរឿងអីមែនទេ ខ្ញុំទិញកាដូឲ្យខ្លួនឯងចង់ share ក្តីសុខជាមួយលោកវាជារបស់ដែលលោកចង់បានដែរ ស្អីទៅ The stars are shining above with whispers of love twinkling in our beating hearts. Never apart, come with me and dance with me. បងជូនជួយចតខាងមុខអត់តិចសិន You be my destiny. Won't you sing our love harmony? The song will become our life's greatest memory. In colors bold, strokes define. កើតអីមិនលើសំឡេងកញ្ចក់បែង គ្មានទេប្រហែលជាដុំថ្មខ្ទៀតមកធ្វើឲ្យបែកកញ្ចក់ ចុះលោកកើតអីអត់ អត់ទេអាជីវប៉ុណ្្នឹងសិនចុះ លោកចៅធ្វើយ៉ាងម៉េចទៅ ឆាប់ប្រឹងប៉ូលីស ថាកែយកបាយជើងជ្រូកបាយមុនស្ងោរហើយនឹងយកខសាច់ជ្រូកច្រកទៅផ្ទះផង អូខេ បងហ្វាង ហេបងមីង កូនស្រីបងលីហ្វាងហ្វាង សួស្ដីសួស្ដី ហ្វាងហ្វាងមកទិញអាហារពេលយប់ ទៅដឹកអីវ៉ាន់រួចទិញតែផ្ញើអ្នកផ្ទះហូបបន្តិច ចុះសិនមក មកគួយសិនមកគួយសិនមក មិនល្អទេ ចាក់ត្រាឲ្យ ហូបទៅទាន់នៅក្តៅវាឆ្ងាញ់ណាស់ មកគួយសិនមក ចាអេថាកែដែលខ្ញុំកំងមិញនេះយកថែម3ឈុតហើយយកបៀមកថែមមួយកែបផងណា អើយមិនក៏កំងអី ខ្ញុំ បើ បែង ម្លេះ តែ បាច់អស់ទៅ បាននរណាគឺជាអ្នកចេញលុយ បែប ទៅ នេះពូក្រៃចិត្តដាក់មិនចាំបាច់ទេ ចិត្តស្លាប់ បាច់ ហើយ ប៉ាវទេទុកឲ្យពួកយើងប៉ាវវិញធ្វើអញ្ចឹងមិនឲ្យឯងខាតលុយទេពួកយើងចូលលុយគ្នាប៉ាវឯ ឯ ង ង ចុះ ឲ្យមានលុយទៅលក់ម៉ូតូហើយនៅមកចាយលុយខ្ជះខ្ជាយនឹងទេហ្វាងហ្វាងធ្វើការអីគេធ្វើការក្រុមហ៊ុននឹងជញ្ជូនគេគឺជាអ្នកនាងធំទៀតផង អូ មិនមែនទេមករបស់តូចតាចត្រូវហើយពេលនេះស្រុកហៃថាំងគេហាមបើកម៉ូតូគ្រប់គ្នារងផលប៉ះពាល់ដែរទេ អើយម៉ូតូពួកយើងត្រូវចាប់ទៅអស់ហើយគ្មានលុយទៅលក់មកវិញនោះទេ ហើយរៀបផាន់ការຕົកនៅថាចង់ធ្វើអ្វីបន្ត ឲ្យទៅធ្វើអីពួកយើងនេះណាក្រៅពីបើកម៉ូតូមិនចេះធ្វើអីទេខ្ញុំថាប្រហែលថ្ងៃទៀតនឹងទៅដងគួនរកការងារធ្វើហើយ ដងគូននេះមិនបាច់ទៅដងគូនទេស្រុកហៃថាំងមានការងារច្រើនណាស់ អ្នកក្មួយស្រីដឹងមែនទេថាកន្លែងណាគេជួលមនុស្ស ខ្ញុំនេះហើយ ហ្វាងហ្វាងកុំលីសោជាមួយពួកយើងអីកំពុងតែពិបាកផង ខ្ញុំមិនបាននិយាយលេងទេខ្ញុំនិយាយមែន និយាយពិត តែយើងខ្លាចជា franchise logistics ស្ទើរហើយពេលនេះមានតែការងាររងចាំតែគ្មានមនុស្សមកដឹកអីវ៉ាន់ខ្ញុំគិតថាពេលនេះដល់ពេលដែលពួកយើងត្រូវពង្រីកមុខរបរហើយពួកពូបើកម៉ូតូបានថ្លៃឈ្នួលមួយខែប្រហែល ល្មមអាចរកបាន 3-4,000តែបើពួកពូមកដឹកអីវ៉ាន់ជាមួយខ្ញុំធានាថាគ្រប់គ្នាត្រូវតែបានលើកពីនេះហើយខ្ញុំនឹងជួយបង់ថ្លៃពិន័យយកម៉ូតូមកប្រើវិញម៉ូតូនៅផ្ទះខ្ញុំនឹងដូចជាម៉ូតូអគ្គិសនីដែលមានស្តង់ដារទាំងអស់តើតែពួកពូបើកម៉ូតូដែលមានផ្លាក logistics ស្ទើរប៉ូលីសនឹងឆាប់រករៀងពូ ពិតមែន ពិតមែន និយាយពិត ពិត មែនអី ពិតមែន ជាការប៉ែតបើសិនខ្ញុំក៏ហក់ដើរចេញទៅឲ្យឡានបុកស្លាប់ឬក៏អង្គុយត្រង់នេះឲ្យអន្ទាក់បាញ់ស្លាប់ទៅចុះ ច្បាប់ទេច្បាប់ទេអីទេមកហូបទៅហូបទៅហូបហូបទៅ អញ្ចឹងពួកយើងលើកកែឡើង មែនអត់មែនអត់ ចុះកែ មែនហើយបង ស្វឹងឲ្យកុំបាក់បោម៉ូតូឲ្យសោះណា មួយជុំមិញឯងស្វឹងមែនទេ
ចង់ជួលមនុស្សហើយជួល43នាក់ទៀត អាមួយយ៉ាឯងមានណាស់ហ៎គ្រួសារយើងធ្វើមកសុកឯងចង់ពង្រីកមានលុយឲ្យថ្លៃឈ្នួលគេទេហ៎ បាទខ្ញុំគិតមិនឃើញខ្ញុំមិនឲ្យប្រជុំទេក្រោយពីនេះខ្ញុំនឹងទៅរកលោកចៅខ្ញុំនឹងមកជំនួយ logistics សឺតៃនៅហេតុខាងធ្វើខ្លួនឯងបើមានគ្នាច្រើនខ្ញុំនឹងបើកសាខាបន្ថែមទៀតដងកូនខ្វាំងចៅសឺចិនជាតំបន់របស់យើងទាំងអស់ អ្នកគិតថាទៅរួចដែរមិនដែរទៀត បែមិនបានមើលព័ត៌មានទេអីក្រោយពីផ្លាស់ប្ដូរច្បាប់ប្រៃសណីលើកទី8ឆ្នាំ2009ហើយចំនួន logistics ក្រៅប្រទេសនឹងហូរចូលមកទីផ្សារចិនយើងហើយយើងនៅចិនស្រាប់រឿងអីត្រូវយឺតជាងគេនោះ អញ្ចឹងឆាំនិយាយមកថាត្រូវការប្រើលុយប្រមាណទៅ 5សែន 5សែនទិញផ្ទះមួយខ្នងធំបានរស់នៅស្រួលជាងនេះមែនទេ ចែកគ្នាវិញទៅល្អជាងនេះ ចេះមើលឲ្យវែងឆ្ងាញ់តិចទៅបានទេពួកឯងក៏មានចំណាយដែរ អាមួយយ៉ា5សែនមិនមែនតិចទេម៉ាក់ក៏ចង់គាំទ្រកូនដែរតែវាគ្មានលទ្ធភាពកូនគិតខុសទីដឹងនឹង អត់ទេខ្ញុំណាបានសន្យាជាមួយបងមិញរួចហើយថាតែបងថ្លៃពីនៃម៉ូតូនៅប៉ូប៉ូលីឲ្យហើយយើងណាត្រូវបដូរម៉ូតូថ្មីទាំងអស់ទៅជាម៉ូតូអគ្គិសនីដែលត្រឹមត្រូវតាមច្បាប់របស់រដ្ឋបើយើងមាន10សាខាមួយសាខា10គ្រឿង100គ្រឿងបូកថ្លៃនៅថ្លៃអាហារថ្លៃជួលថ្លៃកក់គឺអស់ប្រហែលជាប៉ុណ្្នឹងឯងអេប៉ាជាស្រាប់មែនទេ អើយប៉ាគ្មានលទ្ធភាពយល់ស្របទេដែលនេះជិះមិញនេះទុកថៃសម័យចូលណាក្រោកឡើងឆាប់ទៅធ្វើការទៅតបជើងឆាប់ឡើង ហេតុអីខ្ញុំសម័យមិនបានពួកអ្នកមានធ្វើក្តីសម័យខ្លាចជាការពិតអត់ទៅហើយចៅខៃ4ឆ្នាំមុន logistics សឺតៃឲ្យ free ក៏គ្មានអ្នកណាយកខ្ញុំក៏ដូចគ្នានឹងគាត់ខ្ញុំចិត្តសម័យហើយក៏ជឿថាក្តីសម័យនឹងខ្លាចជាការពិតបាន មិនក៏មកយឺតម្លេះ អានប្រកាសហើយនៅបងជួល CEO ថ្មីណា ខ្ញុំឃើញហើយទីប្រឹក្សាលេខ1ក្រុមហ៊ុនចេញធូសឺតៃមីងថ្ងៃនោះខ្ញុំជាមួយចេងឃើញគាត់ចូលមកក្រុមហ៊ុនតាមឈឹងលូទៅរកបង គាត់ជាស្លឹកបៀធំជាងគេនៅចេញធូរកលុយបានច្រើនចង់ដឹងណាស់ហេតុអីបានជាលោកស៊ីងលែងគាត់ចេញមកណា មិនដែលដឹងប្រវត្តិរបស់ស៊ឺតៃទេលោកស៊ីងជាមួយនឹងបោះជាមិត្តសម្លាញ់នឹងគ្នាក្រុមហ៊ុនយើងលោកស៊ីងលក់បន្ធូរបន្ថយឲ្យក្មួយគាត់លោកស៊ីងនឹងបញ្ជូនក្របអុកនេះមកក្រុមហ៊ុនយើងពួកឯងទាំងអស់គ្នាចាំតែមើលចុះ កុំគិតអវិជ្ជមានពេកឈឹងលូនិយាយប្រាប់ហើយតាមពិតសឺតៃមីងមិនគិតចង់ចូលរួមក្រុមហ៊ុនយើងទេប៉ុន្តែថ្ងៃនោះគាត់និយាយជាមួយបោះយើងតែកន្លះម៉ោងនៅសុកបោះក៏ប្រាប់ថាឲ្យគាត់ធ្វើជា CEO យើងបងមិនមែនជាមនុស្សរើសខ្សែចូលធ្វើការទេសឺតៃមីងម្នាក់នេះច្បាស់ជាមានសមត្ថភាព មើលពួកយើងក៏ដឹងដែរបើមិនមែនអច្ឆរិយៈគាត់ក៏មិនឲ្យយើងមើលខុសត្រូវច្រើនផ្នែកអញ្ចឹងនោះទេ យើងមិនជាអច្ឆរិយៈនោះទេខាងនោះទៅហៅថាអច្ឆរិយៈនោះសុំអីទៅដំណើរក៏អស់ចាដែរឃើញទេ ខ្ញុំយកទៅណណៃ RE រ៉ាអេដាក់នៅលើតុលោកហើយលោកចាស់ប្រាប់ថាមុនរកលេខាឲ្យលោកស៊ឺបានឲ្យខ្ញុំជួយការងារលោកសិនមានអ្វីលោកប្រាប់ខ្ញុំដែលផ្ទាល់មកចុះ តែប៉ុណ្ណឹងទេមានអីទៀតអត់ មានតែប៉ុណ្្នឹងឯងលោកចាស់ប្រាប់ថាថ្ងៃនេះមានការប្រហែលមិនបានចូលមកនោះទេឲ្យលោកសម្រាប់ចាត់រឿង RE រ៉ាអេខ្លួនឯងលោកស៊ឺ ប្រាប់បុគ្គលិកដែលទទួលខុសត្រូវ project Al-Ira 15 នាទីទៀតប្រជុំ អូខេ លោកចៅ បាទ ខ្ញុំជាកងបង្ក្រាបលីនលីពូ សួស្ដីលោកលីនអ្នកដាំកញ្ចក់ឡានខ្ញុំចាប់បានហើយមែនទេ បាទម្សិលមិញពេលដែលយើងឆែកកាមេរ៉ានៅតាមផ្លូវក្រោយពីជនសង្ស័យគប់ដុំថ្មឡានលោកហើយក៏ទៅជួលនៅសន្តាគារមួយកន្លែងដាច់ជប់ហើយព្រឹកមិញនេះពួកយើងបានចាប់គេបានហើយទើបអញ្ជើញលោកចៅមកជួយបំភ្លឺនឹងណា ដឹងទេថាគេជិតណា ឈ្មោះគេគឺចាងឈួនអ្នកដឹកជញ្ជូនអីវ៉ាន់នៅស៊ីមិនមុននឹងត្រូវបានគេដេញចេញជា franchise របស់ក្រុមហ៊ុនលោក ខ្ញុំសូមជួបចាងធូនចង់និយាយជាមួយគេបន្តិចបានទេ បានពេលដែលស៊ូចម្លៃហើយខ្ញុំនឹងនាំទៅរកគេចុះ រំខានណាស់ អរុនសួស្ដី អរុនសួស្ដី ជួលោកបានប្រាប់ថាលោក4នាក់ជាមនុស្សដែលលោកចៅទុកចិត្តជាងគេនៅក្នុងក្រុមហ៊ុនលោកប្រហែលជាចែកហ្វាន់វិនលៀងមែនទេ មិនហើយលោកស៊ឺខ្ញុំនៅឃ្លាំងទំនិញអច្ឆរិយៈ ឃ្លាំងទំនិញលៀងជីនសាន លោកស៊ឺហៅខ្ញុំថាស៊ីតាក៏បានដែរខ្ញុំនៅផ្នែក អូ លូ ខេជីតាហើយចំណែកលោកគឺលីវ វៃលីអូ
ខ្ញុំមើលខុសត្រូវស្ថិតិសុសលស្ថិតិសំខាន់ត្រូវឆ្លងកាត់ខ្ញុំលោកស៊ឺបើកុំព្យូទ័រលោកខូចអាចហៅខ្ញុំបានគ្រប់ពេល ប្រកបណាស់ សួស្តីលោកសឺខ្ញុំសេវាជាច្រើនការដឹកជញ្ជូនពាក់ព័ន្ធនឹងខ្ញុំអាចហៅខ្ញុំប្រើបានណា ប្រហែលជាហត់ជាងគេ អត់ដូចតែគ្នាទេ ខ្ញុំឃើញថវិកាដែលគណៈកម្មការឲ្យយើងទិញជន់ហោះហើយឲ្យតិចដល់ម្លឹងទិញមិននឹងគ្រប់ទៅ រឿងនេះបងបញ្ជូនជាមួយគណៈកម្មការចរាចរណ៍ដងហើយគណៈកម្មការភេកចរាចរណ៍គឺចំទាស់ចុងក្រោយបងសន្យាថាមិនឲ្យលើថវិកានេះគឺធ្វើឲ្យលុយមិនគ្រប់ទិញយន្តហោះថ្មីនេះទើបទិញយន្តហោះមិនទឹកពីក្រុមហ៊ុនហោះហើរ អូព្រោះអាលអ៊ីរ៉ាអែខាត់ដើរមក2ឆ្នាំមកហើយចំណេញមិនស្មើនឹងខាតទើបចង់ឆ្លៀតឱកាសនេះទិញជន់ហោះពួកគេ មែនហើយខ្ញុំឆែកស្ថានភាពហិរញ្ញវត្ថុគេហើយចុងឆ្នាំនេះមានបំណុលយ៉ាងច្រើនត្រូវសងលុយសុទ្ធបង្វិលមិនគ្រប់នឹងការដោះបំណុលក្រុមហ៊ុនមេក៏អះអាងហើយថាមិនបន្ថែមបន្ទុកឲ្យដូច្នេះមានតែវិធីមួយគត់គឺយកទ្រព្យសម្បត្តិមកលក់ បងតាក់តងទៅខាងនោះរួចហើយនាយករបស់ពួកគេក៏បដិសេធភ្លាមប្រាប់ថាអាល់អ៊ីរ៉ាអែលមិនចង់កាត់បន្ថយជើងហោះហើរមិនត្រឹមតែមិនលក់យន្តហោះថែមទាំងមានគម្រោងទិញយន្តហោះថ្មីថែមជើងហោះហើរថ្មីថែមទៀត គ្មានសារភាពថាខ្លួនឯងអន់ទេខ្ញុំថាពួកគេគ្រាន់តែចង់កេងតម្លៃ បងក៏និយាយបែបនេះដែរទើបពេលនេះពួកយើងនៅស្ងៀមសិនទៅតែក៏មិនងាកចេញពីក្នុងរឿងនេះដែរ ដឹងទេថាពួកគេសុំខ្ចីលុយពីបែងណា ខ្ញុំឆែកហើយពួកគេតាក់ទងបែងធំតែបែងគិតថាគេមានបំណុលច្រើនពេកទៅបដិសេធមិនឲ្យខ្ចីលុយ ពួកគេគ្មានលុយ10បំណុលខ្ញុំគិតថាបន្តិចទៀតគេនឹងតាក់ទងមករកយើងខ្លួនឯង ការពិតទៅក្រៅពីធនាគារមានវិធីរកទុនច្រើនទៀតណា សុំទោសផងអ្នកនាងសងពេលនេះលោកជួកំពុងប្រជុំខ្ញុំគិតថាប្រហែល1ម៉ោងទៀតទើបទៅដល់ប្រជុំរួចនឹងឆាប់ស្រុតដំណើរតែទៀតជួបគ្នាលោកជួធ្វើយ៉ាងម៉េចបន្តទៀត ឲ្យគេចាំសិនទៅឆ្វែលពលានយន្តហោះប្រមាណជុំទៀតចាំឲ្យឃើញយន្តហោះយើងចុះម៉ាស៊ីនចាំទៅរកសុងឈីវក៏មិនតាន់ហួសពេល ចាស់បានសុំខ្ចីលុយយើងតែហ៊ានមកយឺតឡើង1ម៉ោង អ្នកនាងសុងមិនចាំបាច់ត្រូវរងចាំទេខ្ញុំថាយើងណាត់ជាមួយខាងនោះម្ដងទៀតល្អជាង មិនចាំបាច់ទេគេប្រើល្បិចដើម្បីឲ្យយើងគិតថាគេមិនត្រូវការទុនរបស់ឈើងហ្វុងល្អណាស់យើងនឹងធ្វើឲ្យមនុស្សតកូលជួបានដឹងបើគ្មានទុនពីពួកយើងនឹងគ្មានលុយ10បំណុលដល់ពេលនោះក្រុមហ៊ុនគេច្បាស់ជាត្រូវ take over ម្នាក់ដែលឈ្មោះចាងឈូនជាបុគ្គលិកដឹកអីវ៉ាន់ franchise យើងនៅសៀមិន 4 ខែមុនគេតសម្ដីជាមួយភ្ញៀវពេលដឹកអីវ៉ាន់ទៅឲ្យភ្ញៀវប្តឹងថាត្រូវគេធ្វើបាបទើបក្រុមហ៊ុនប្រាប់ឲ្យ franchise ដេញចាងឈូនចេញ លោកចៅ បាទលោកលីនលោកថាអ្វីទេបើខ្ញុំចង់និយាយជាមួយគេទៅពីរនាក់នោះ អូខេខ្ញុំនៅចាំនៅខាងក្រៅបើមានអ្វីអាចហៅខ្ញុំបាន លោកចាងមែនទេខ្ញុំចៅខៃយើងមិនអាចជួបគ្នាទេមានអ្វីយល់ច្រឡំទេដឹងលោកគិតថាដែលលោកត្រូវគេដេញចេញព្រោះក្រុមហ៊ុនដាសពៀតប្រញ្ឆាយមែនទេខ្ញុំហ៊ានតបលោកថាមិនមែនចំនួនដឹកអីវ៉ាន់សំខាន់មិនមែនប្រើកម្លាំងចំណុចពិសេសជាការប្រើសេវាកម្ម លោកជាស្ទេចស៊ឺតាយដឹកអីវ៉ាន់មិនមែនត្រឹមតែតំណែងស្រួលទេតំណែងគ្រប់កញ្ចប់ជាបេះដូងអតិថិជនលោកមយលបានន័យថាលោកមិនសមជាបុគ្គលិកលោកជាស្ទេចស៊ឺតាយទេ លោកនិយាយបានព្រោះជាក្រុមហ៊ុនរបស់លោកបានកម្រៃច្រើនជាងគេស្រាប់ហើយប៉ុន្តែពួកយើងដឹកអីវ៉ាន់មួយកញ្ចប់បានប្រមាណលោកដឹងទេថាពួកយើងធ្វើការមួយថ្ងៃប្រមាណម៉ោងផ្ទះយើងមានគ្នា4នាក់ត្រូវដឹកអីវ៉ាន់ប្រមាណកញ្ចប់ទើបឲ្យគ្រួសារយើងហូបឆ្អែតពួកយើងជាអ្នកដឹកអីវ៉ាន់មិនមែនជាគ្រឿងយន្តពួកយើងក៏មានអារម្មណ៍ឲ្យតែខុសសុទ្ធតែជាកំហុសយើងទាំងអស់អញ្ចឹង មានអារម្មណ៍តែក៏មកគួរណាដល់ភ្ញៀវរហូតដល់បាក់ថ្មិញដែរដែលលោកធ្វើបាបមិនមែនខ្លួនលោកទេតែធ្វើឲ្យក្រុមហ៊ុនខូចកេរ្តិ៍ឈ្មោះទៅវិញ ថ្ងៃនោះភ្លៀងធ្លាក់ខ្លាំងទំនិញសើមតែបន្តិចគេក៏ឡូឡាហើយជេរខ្ញុំប្រាប់ថាគេនឹងទៅប្តឹងពីខ្ញុំតាមពិតខ្ញុំក៏ដោះអាវខ្ទប់ទំនិញឲ្យគេហើយដែរខ្ញុំសុកចិត្តទៅទឹកខ្លួនមិនព្រមឲ្យទំនិញសើមប៉ុន្តែគេវិញសុំទោសមួយម៉ាត់ក៏គ្មានថែមទាំងឡូឡាទៀតអ្នកដឹកអីវ៉ាន់តូចទាបណាស់តើមែនដែរទេ ទោះជាខ្ញុំមិនយល់ស្របនឹងទៅវើដែលលោកនិយាយមកនេះខ្ញុំយល់ច្បាស់
លោកមិនចាំបាច់និយាយនោះទេអ្នកមានដូចជាពួកលោកអង្គុយក្នុង office ម៉ាស៊ីនត្រជាក់មិននឹងអាចយល់ទៅ ខ្ញុំនឹងឲ្យបុគ្គលិកនៅសៀមម៉ឺនគឺតាមដានរឿងនេះបើសិនភ្ញៀវជាអ្នកខុសមុនពិតមែនខ្ញុំនឹងជួលមេធាវីប្តឹងគេខ្ញុំចៅខៃមិនព្រមឲ្យបុគ្គលិកខ្ញុំត្រូវនរណាម្នាក់ធ្វើបាបជាដាច់ខាតលោកលីន បាទ ខ្ញុំសួរចាំធូនយ៉ាងលម្អិតហើយគេសុំទោសខ្ញុំហើយខ្ញុំសម្រេចចិត្តដកពាក្យបណ្ដឹងវិញ បើជនល្មើសមិនរករឿងខ្ញុំសូមឲ្យថ្នាក់លើអានអាឡាមដល់គេចុះ អរគុណណាស់ Roger ខាង Al Irael បានតាក់ទងសុំទុនពីក្រុមហ៊ុនពួកឯងដែរទេ តាក់ទងសុំទុនពីនរណាដែរទេ Mary សូមជួយសើមតិចទៅថា Al Irael បានតាក់ទ ក្រុ ង មហ៊ុន សុំ នាង ខ្ចី ចិត្ត ទុ ដឹ ន ក ពី ជាមួយ ខាង អាល់ ណា អ៊ី ដែរ រ៉ា ទេ អេពួកគេសុំខ្ចីទុនពីក្រុមហ៊ុនពួកនាងទេ Al Irael មិនបានតាក់ទងហិរញ្ញវត្ថុប៉ៅទិញសូមទោសផងនៅនាងសុងខ្ញុំជាប់ប្រជុំទើបមកយឺតគណៈកម្មការយើងត្រូវពិគ្រោះគ្នាសិនពីការរួមទុនលើកនេះពួកគេខ្លាចថាក្រុមហ៊ុនឈឹងហ្វុងនៅថ្មីពេក ជំនួយរួមដាក់ទុនមិនមែនស្ថិតលើអាយុការងារតែស្ថិតលើសមត្ថភាពខ្ញុំជឿថាលោកជួស្គាល់ឈើងហ្វុងយើងច្បាស់ណាស់ទើបរើសយករួមទុនជាមួយយើង ប្រកាសណាខ្ញុំក៏ប្រាប់គណៈកម្មការបែបនេះត្រូវហើយអ្នកនាងសុងបានសម្រេចចិត្តហើយនៅ ចា៎ខ្ញុំនឹងមិត្តរួមការងារបានប្រជុំគ្នាច្រើនដងវិភាគការគ្រប់គ្រងរបស់ Al-Irael ខ្ញុំនិងគណៈកម្មការយល់ឃើញដូចគ្នារីករាយសហការជាមួយ Al-Irael ដោយចំនួនប្រាក់$300 លានអាមេរិក សូមឲ្យសហការគ្នារលូន ខ្ញុំនិយាយមិនទាន់ចំចង់សហការជាមួយយើងត្រូវទទួលយកលក្ខខណ្ឌពួកយើងដែរ មិនមែនក្រុមហ៊ុនឆាំងហូទេ មិនមែនក្រុមហ៊ុនឯកជនអ៊ីនសិន គ្មានបញ្ហាទេពួកអ្នកនាងរក្សាផលប្រយោជន៍ក៏មិនចម្លែកសូមសួរបន្តិចត្រូវការអ្វីដែរទៅ យើងសិក្សាបញ្ជីពួកលោកហើយ Al-Irael មានជាងហោះហើរ170ខ្សែ1/4ខាត់ដើមជាប់គ្នា5ឆ្នាំហើយខ្ញុំសូមឲ្យពួកលោកផ្អាកជើងហោះហើរដែលខាត់ដើមទាំងអស់ម្យ៉ាងទៀតជំនួយដែលមានតម្លៃលើស$10 លានអាមេរិករបស់លោកត្រូវបានទទួលការអនុម័តពីជើងហ្វុងសិន អ្នកនាងសុងខ្ញុំគិតថាអ្នកនាងមិនសូវស្គាល់ក្រុមហ៊ុនយើងច្បាស់ប្រហែលនោះទេយើងជាប់ Top 10 នៅអាស៊ីបើជើងហោះហើរណាខាត់ដើមហើយត្រូវរំសាយចោលនោះវាក៏មិនខុសពីជើងហោះហើរតម្លៃថោកដែរ លោកជួលោកកុំភ្លេចថាក្រុមហ៊ុនលោកត្រូវសងបំណុលធំនៅចុងឆ្នាំនេះផងណាខ្ញុំមើលរបាយការណ៍ប្រចាំឆ្នាំហើយត្រឹមឡើងការក៏ពិបាកដែរហើយលោកនៅតែគិតពីជើងហោះហើរដែលខាត់ដើមទៀតដែរបន្ថយទំហំក្រុមហ៊ុនមិនអាម៉ាស់ទេតែសំខាន់គឺនៅឈរជើងបានលក្ខខណ្ឌរក្សាផលប្រយោជន៍គឺមានទាំងសងខាងព្រមសញ្ញេឬអន់ស្រេចទៅលោកចុះ Alo Michael ខ្ញុំសួរលេខាលប៉ាហើយគាត់ជួយរកក្រុមហ៊ុនរួមទុនឲ្យ Al-Irael ខ្ញុំយល់ហើយអរគុណថ្ងៃក្រោយជួបគ្នាមិនចាំបាច់រកទេខ្ញុំនឹងថាជានរណា អាឡូចាលោកជួ ក្រុមហ៊ុនតេមកហើយ លោកស៊ឺតាំងមីងទេមកចង់និយាយជាមួយលោកគេជា CEO Logistics ស៊ឺតៃ អាឡូលោកស៊ឺខ្ញុំជួអ៊ីហ្វាន់ សួស្តីលោកជួខ្ញុំស៊ឺតាមីងជា CEO Logistics ស៊ឺតៃកំព្រួយខ្ញុំមិនរំខានលោកពេកច្រើនទេខ្ញុំនឹងថាលោកតាក់ទងជាមួយនឹងក្រុមហ៊ុនឆឹងហ្វុងសំរុំដាក់ទុនជាមួយលោកមានពេលស្ដាប់ខ្ញុំបន្តិចបានទេកូនចៅខ្ញុំតាក់ទងលោកពាក់ព័ន្ធជាមួយនឹងការសំទិញជឿនហោះមានបញ្ហារឿងតម្លៃមែនទេបើពាក់ព័ន្ធនឹងតម្លៃពិតមែនមិនអីទេចាំខ្ញុំនិយាយជាមួយលោកចៅខៃនាយកខ្ញុំសិនខ្ញុំនឹងឲ្យតម្លៃដល់លោកពេញចិត្ត សុំទោសលោកស៊ឺខ្ញុំគិតថាលោកតេមកយឺតពេលហើយ យ៉ាងម៉េចហើយលោកស៊ឺ យើងជិតមួយជំហាន Al-Irael ទើបចុះកុងត្រារួមដាក់ទុនជាមួយនឹងឆឹងហ្វុង$300 លានអាមេរិក អ
ប៉ាឲ្យកូនចៅទុក office តៅមិញហើយពេលណាដែលឯងរៀនចប់ចង់មកធ្វើការពេលណាក៏បានដែរ លោកប៉ាខ្ញុំរៀនខាងច្បាប់ក្រុមហ៊ុនយើងផ្ដោតតែរឿងចោះទុនក្នុងផ្សារភាគហ៊ុនខ្ញុំអាចជួយអ្វីលោកប៉ាបានទេ មិនថាមិនបាននៅក្រុមហ៊ុនមានឯកសារច្បាប់ច្រើនខ្លាំងណាស់ត្រូវចុះកិច្ចសន្យាច្រើនអាចជួយប៉ាខ្លះមិនបានទេមែនទេ ប៉ាប្រហែលមិនចង់ឃើញកូនរៀនច្បាប់ច្រើនឆ្នាំតែចុងក្រោយមិនបានធ្វើមេធាវីកូនសុំពេលបន្តិចសិនណាចាំប្រឡងយកលិខិតអនុញ្ញាតបានសិនចាំត្រឡប់មកជួយប៉ាក៏មិនទាន់ហួសពេលដែរ មានលិខិតឬអត់មិនសំខាន់នោះទេគឺចូលក្រុមហ៊ុនហូបបាយជាមួយនឹងប៉ារាល់ថ្ងៃឲ្យបានឃើញមុខកូនស្រីរាល់ថ្ងៃក៏អស់ចិត្តហើយ ខ្ញុំដាក់ចូលការិយាល័យមេធាវីដែលមិនបាច់ធ្វើ OTT ដល់ពេលនោះអាចញ៉ាំបាយជាមួយប៉ាបានរាល់យប់ ចតសិនទៅនៅក្នុងឡាននេះហើយអាឆាងសូមឆាត់ផងណា មានអ្វីមែនទេប៉ា ហេតុអីក៏មកឈរត្រង់នេះតាំងចិត្តមករកយើងអី ខ្ញុំតែក្រុមហ៊ុនតែមិនបានណាត់ទុកតែគេមិនអាចជួបលោកតែត្រូវមកចាំនៅទីនេះ ហេតុអីក៏មិនទេមករកយើងមិនបានកត់លេខទូរស័ព្ទយើងទុកទេ ខ្ញុំមកខ្ចីលុយ5សែន ស្អែកយើងវាចូលបញ្ជីឲ្យចុះ ខ្ញុំសរសេរលិខិតខ្ចីប្រាក់ឲ្យហើយបញ្ជាក់ការប្រាក់ច្បាស់លាស់5%ក្នុងមួយខែបានឬអត់ កូនស្រីសុំលុយប៉ាចាយសរសេរសម្បត្តិខ្ចីប្រាក់ដែរមែនទេខ្ចី5សែនវាឲ្យមកលៀនគ្រប់ដែរទៀត មិនថាលុយយកលិខិតខ្ចីឬក៏អត់ខ្ញុំនឹងវេលុយសងរាល់ខែអរគុណហើយលោកសិង ឯងមកសុំលុយប៉ាមិនដែលសួរនាំមួយម៉ាត់តែហៅលោកស៊ីងអញ្ចឹងនិយាយថាអរគុណប៉ាមិនបានទេអីអូបានមិនហៅទេក៏ហីចុះចង់ត្រឡប់ទៅសិនចិនមែនទេចាំប៉ាឲ្យអ្នកបើកឡានជូនទៅចុះ កូនស្រីលោកចាំនៅក្នុងឡានលោកឆាប់ទៅវិញទៅ ណែយកឆាត់ទៅ ខ្ញុំត្រូវតែមានជាងប៉ាយបានខ្ញុំត្រូវតែមានជាងប៉ាយបាន សួស្ដីរកអ្នកណាដែរទៅ គឺខ្ញុំមករកលោកចៅខៃ លោកចៅហ៎បានណាត់ទុកដែរទេ ខ្ញុំមិនបានណាត់ទុកទេតែខ្ញុំជា franchise logistics សឺតៃខ្ញុំមានការសំខាន់មករកគាត់លោកប្រាប់គាត់ថាហ្វាំងមករកគាត់ច្បាស់ជាមកជួបខ្ញុំ លោកចៅយើងជិតមួយជំហានការពិតអាលអ៊ីរ៉ាអ៊ែជាមួយហេរ៉ាញវត្ថុឆឹងហ្វុងទើបចូលកងត្រាក់គ្នាមិនសមិញឆឹងហ្វុងព្រមឲ្យខ្ចី$300 លានអាមេរិកបើឆឹងហ្វុងមិនអនុម័តឲ្យអាលអ៊ីរ៉ាអ៊ែហាមលក់ទ្រព្យសម្បត្តិលើស$10 លានអាមេរិកបានន័យថាបើឆឹងហ្វុងមិនបើកភ្លើងឃីវទេអាលអ៊ីរ៉ាអ៊ែក៏ព្រមលួចជន់ហោះឲ្យយើងមិនបាននោះទេណា ត្រូវហើយលោកគិតយ៉ាងម៉េច មិនប៉ុន្មានទេរកផ្លូវផ្សេងនៅជិះជាមួយឈើហ្វុងផ្ទាល់តែម្ដងពេលនេះគឺខ្លាចទៅជាម្ចាស់បំណុលអាលអ៊ីរ៉ាអ៊ែហើយខ្ញុំគិតថាបើតម្លៃគូសមគ្មាននរណាមករារាំងអតិថិជនខ្លួនឯងរកលុយបន្ថែមទេ រឿងនេះឲ្យលោកចាត់ការតែចាំទុកណាខ្ញុំបានព្រមព្រៀងជាមួយគណៈកម្មការហើយ អូខេខ្ញុំយល់ខ្ញុំនឹងចាត់ការជំនួយនេះចុះតាមថវិកាដែលទទួលមកមិនសុំថែមសូម្បី1សេន អស់ត្រូវហើយតាមពិតខ្ញុំស្គាល់អ្នកគ្រប់គ្រងម្នាក់របស់ឆឹងហ្វុងតែបើអាចទៅរួចនោះខ្ញុំមិនចង់ចេញមកខ្លួនឯងទេតែបើចាំបាច់ត្រូវតែប្រើបណ្ដាញខ្ញុំរីករាយណាស់ទៅហើយ ខ្ញុំគិតថាមិនទាន់មានភាពចាំបាច់បណ្ដាញរបស់លោកចៅទុកប្រើលើកនេះចុះ អញ្ចឹងខ្ញុំចាំស្ដាប់ដំណឹងល្អចុះ រ
រំខានលោកហើយ ប្រងតណាត់ដែរ ខ្ញុំទៅសិក្សាកុងត្រាឈើហ្វុងជាមួយអាល់អ៊ីរ៉ាអ៊ែមើលឲ្យបានលម្អិតសិន មិនបាច់ប្រញាប់ទេហូបបាយថ្ងៃត្រង់ជាមួយគ្នាសិនទៅរោងអាហារយើងល្បីឈ្មោះនៅឈៀនហៃណា អូខេ អ្នកនាងហ្វាំងមែនទេខ្ញុំជាលេខារបស់លោកចៅតែអ្នកនាងមានការអ្វីដែរខ្ញុំសុំនិយាយជាមួយលោកចៅផ្ទាល់បានទេពេលនេះគាត់ជាប់រវល់បាទពាក់ព័ន្ធនឹងចំនួន franchise ខ្ញុំនឹងអបប្រធានផ្នែកដែលពាក់ព័ន្ធមកនិយាយជាមួយអ្នកនាងខ្ញុំមិនបានមករកប្រធានផ្នែកខ្ញុំមករកលោកចៅសុំតបផងអ្នកនាងហ្វាំងបាទអ្នកនាងមិនបានណាត់ទុកមុនខ្ញុំឲ្យអ្នកនាងជួបលោកចៅមិនបាននោះទេអញ្ចឹងក៏បំណុលមករកម្ចាស់បំណុលមិនបាច់ណាត់ទុកមុនក៏បានដែរខ្ញុំមកសំបំណុលលោកចៅតម្រាំតែបានជួបគ្នាខ្ញុំហៅលោកហៀកខៃបានទេ ហៅអីក៏បានដែរមានការនៅនាងហ្វាំងសងលុយសុតឬក៏សែង បើមិននិយាយអញ្ចឹងអ្នកខាងក្រៅមិននឹងឲ្យខ្ញុំចូលមកតែលោកកំប្រួយអីខ្ញុំមានសច្ចៈខ្ញុំនឹងសល់លោកឲ្យបានមុនពេលកំណត់ បើមិនមែនមកសងបំណុលហើយនាងបរកខ្ញុំធ្វើអីទៅ មកនិយាយចំនួនជាមួយ 當處境迴腸蕩氣，江河無盡流遍大地，心住樂意昂揚那浪濤捲起，風息血脈再沒遠離，順勢與風光永屬於你，留下去長此逃離。人情和